ខេត្តព្រះសីហនុកំពុងតែមានការផ្លាស់ប្តូរស្ទើរតែទាំងស្រុងដោយមានសំណង់អគារធំធំកាន់តែច្រើនការវិនិយោគនិងកាស៊ីណូសម្រាប់ការលេងល្បែងការរីកចម្រើនយ៉ាងគំហុកនៅក្នុងខេត្តជាប់មាត់សមុទ្រមួយនេះក៏នាំឲ្យមានការរិះគន់ពីសំណាក់សាធារណជនដោយជាថាការអភិវឌ្ឍនៅតំបន់ឆ្នេរធ្វើឲ្យបាត់សោភ័ណភាពខេត្តការខូចខាតហេដ្ឋារចនាសម្ព័ន្ធកង្វះកន្លែងស្នាក់នៅនិងតម្លៃអាហារឡើងថ្លៃជាដើមលោកផៃស៊ីផានแนะនាំពាក្យរដ្ឋាភិបាលបានបើកឲ្យមានសន្និសិទសារព័ត៌មានមួយដោយពន្យល់ថាការអភិវឌ្ឍនេះជារឿងល្អសម្រាប់ប្រទេសកម្ពុជានិងច្រានចោលការរិះគន់មួយចំនួនក្នុងនោះមានការចោទប្រកាន់ថាចិននឹងយកតំបន់នេះជាភូមិសាស្ត្រនយោបាយរបស់ពួកគេនិងការលាងលុយក៏ខ្វក់លោកសុនរិននៃ VOA ដែលបានចូលរួមសន្និសិទសារព័ត៌មាននេះជូនសេចក្តីរាយការណ៍ដូចតទៅមន្ត្រីរដ្ឋាភិបាលនៅថ្ងៃច័ន្ទបានថ្លែងការពីកោជំហរនិងនយោបាយរបស់រដ្ឋាភិបាលកម្ពុជាក្នុងការទទួលយកអ្នកវិនិយោគចិននិងការអភិវឌ្ឍយ៉ាងគំហុកនៅក្នុងខេត្តព្រះសីហនុដែលរងការរិះគន់ពីប្រជាពលរដ្ឋលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលបានរៀបចំឲ្យមានសន្និសិទសារព័ត៌មានមួយនៅទីស្តីការគណៈរដ្ឋមន្ត្រីដែលមានការចូលរួមជាវាគ្មិនគឺលោករស់ចន្ទ្រាបុត្រជាអ្នកប្រវត្តិសាស្ត្រនិងជាអ្នកស្រាវជ្រាវម្នាក់នឹងលោកគីសេរីវត្តជាប្រធានមជ្ឈមណ្ឌលសិក្សាចិននៃរាជបណ្ឌិតសភាកម្ពុជាលោកផៃស៊ីផានបានថ្លែងថាលោកបានចុះទៅខេត្តព្រះសីហនុដោយផ្ទាល់ហើយបានឃើញការរីកចម្រើនសំណង់អគារនៅទីនោះលោកបញ្ជាក់ថាការរីកចម្រើននោះដូចជានៅទីក្រុង Las Vegas សហរដ្ឋអាមេរិកខ្ញុំខាងទៅ8ខែចិត្តដងខ្ញុំវិញពីព្រោះអាគារនឹងវាកែច្នៃឲ្យទិដ្ឋភាពនៃការចងចាំរបស់យើងនឹងវាវិញអស់មកការពិសោធន៍របស់ខ្ញុំនៅពេលយុគដែលខ្ញុំបើកទៅតាមវិធីទាំងអស់នោះយើងឃើញឆាប់បីដូចជាទិដ្ឋភាពនៃ Las Vegas នេះឯងលោកបានហៅក្រុងព្រះសីហនុជាទីក្រុងអច្ឆរិយៈមួយនាពេលនេះលោកបន្ថែមថាមិនយូរប៉ុន្មានទីក្រុងមួយនេះនឹងក្លាយជាទីក្រុងសិង្ហបុរីដូច្នេះកំពង់សោមជាទិសដៅនៃការអភិវឌ្ឍហើយជាទិសដៅនៃទីក្រុងទំនើបចាំហៅថាជាទីក្រុងអច្ឆរិយៈ Miracle City ដែលយើងត្រូវតែមានមោទនភាពក្នុងនាមជាខ្មែរលោកក៏បានបញ្ជាក់បន្ថែមថាចិននឹងនាំបច្ចេកវិទ្យាទំនើបចូលទៅក្នុងខេត្តមួយនេះផងដែរដែលលោកថានឹងក្លាយជា Silicon Valley ដូចនៅសហរដ្ឋអាមេរិកនៅពេលណាមួយដូច្នេះខ្ញុំមិននឹកស្មានថាមិនគិតដល់ថាកំពុងសោមជា Silicon Valley នៅ California តែជាមជ្ឈមណ្ឌល IT នឹងទេតាមតែខ្ញុំជឿប្រហែលជាអញ្ចឹងដែរមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលរូបនោះបានឲ្យដឹងទៀតថាការចូលមកយ៉ាងគំហុករបស់ជនជាតិចិននៅក្នុងខេត្តមួយនេះគឺដោយសារកម្ពុជាមានសន្តិភាពនិងស្ថិរភាពនយោបាយបើសិនជាគេមិនជឿថាមានសន្តិភាពបើគេមិនជឿថាមានស្ថិរភាពនយោបាយគេអត់យល់លុយរាប់កោតយើងបដាក់នោះទេលោកបានបញ្ជាក់បន្ថែមថាហេតុដូចម្ដេចយើងទទួលលុយពីគេចាំមកចាយហេតុម៉េចអ្នកដែលប្រោលុយឲ្យយើងមិនតែជំនឿអាក្រក់នេះស៊ូជ្រះទៅវិញមិនក្ភ័យម៉េចលោកបន្ថែមថាទីក្រុងព្រះសីហនុនឹងក្លាយជាមជ្ឈមណ្ឌលហេរញ្ញវត្ថុមួយនាពេលខាងមុខតាកតងនឹងការអនុញ្ញាតឲ្យមានកាស៊ីណូច្រើននៅក្នុងខេត្តមួយនេះលោកផៃស៊ីផានមានប្រសាសន៍ថាកម្ពុជាអាចរកចំណូលបានច្រើនពីវិស័យមួយនេះតែលោកមិនបានបញ្ជាក់ចំនួនប៉ុន្មាននោះទេលោកក៏បានឆ្លើយតបនឹងសំណួររបស់អ្នកសារព័ត៌មាន VOA តាកតងនឹងប្រជាពលរដ្ឋខ្មែរមួយចំនួន
បានចូលលេងល្បែងនៅក្នុងកាស៊ីណូទាំងនោះថាខ្ញុំអត់បានចូលក្នុងនោះទេតែប៉ុន្តែកន្លែងហ្នឹងគឺធ្វើមិនមែនសម្រាប់ផ្នែកខ្មែរអត់មានលុយទៅលេងនោះទេមានតិចតួចទេធ្វើសម្រាប់ដូចជាឧទាហរណ៍ជាក់ស្ដែងឯក្នុងយកកន្លងមកចំចាំចុងក្រោយហ្នឹងមនុស្ស 2,000 នាក់ជាទេសចរដែលចូលមកតាមកំពង់សោមជីកកប៉ាល់មកហួចតែឥឡូវនេះតាមជនហោះមនុស្សចុះមកលេងចុះមកកំសាន្តតែយើងមិនសួរថាចុះនៅសិង្ហបុរីបើហាមខ្មែរមកលេងនេះគឺទៅលេងនៅសិង្ហបុរីយ៉ាងម៉េចដូចយ៉ាងណាយើងបានពុននេះហើយមនុស្សទៅសិង្ហបុរីគ្មានអ្នកណាមួយទៅសិង្ហបុរីមិនបានជន់ទៅចូលក្នុងកាស៊ីណូសិង្ហបុរីទេអានេះយើងគិតពិចារណាតែចំចាំងមិនមែនថាបង្វឹកឲ្យខ្មែរទៅជាអ្នកលេងល្បែងទេប៉ុន្តែវាជាឧស្សាហកម្មកសាន្តអានេះអញ្ចឹងទោះជាយ៉ាងណាលោកផៃស៊ីផានបានទទួលស្គាល់ថាការអភិវឌ្ឍនៅក្នុងខេត្តមាត់សមុទ្រនេះលឿនពេកដែលពិបាកនឹងតាមឲ្យទាន់លោកក៏បានស្នើឲ្យអាជ្ញាធរខេត្តអនុវត្តច្បាប់កម្ពុជាដែលមានដាក់ទង់ជាតិខ្មែរឲ្យបានច្រើននៅទីនោះនឹងរៀបចំអ្វីដែលជារបស់ខ្មែរឲ្យបានច្រើនដើម្បីកុំឲ្យមានការយល់ច្រឡំតាកតងនឹងការចោទប្រកាន់ថាប្រទេសចិនបាននឹងកំពុងយកតំបន់មួយនេះជាភូមិសាស្ត្រនយោបាយលោកផៃស៊ីផានបានបដិសេធដូច្នេះអ្នកដែលវាតម្លៃដែលលៀបពណ៌មកលើខេត្តកោះកុងថ្មីៗនេះក៏ដូចជានៅទីកន្លែងឯកំពង់សោមឬក្រុងពិសិនុនឹងជាទិសដៅនៃភូមិសាស្ត្រឯនយោបាយគឺមិនមែនអញ្ចឹងទេអ្នកនឹងមើលច្រឡំឬក៏មួយមានការគិតដូចច្រណែនមិនទៀតលោកផៃស៊ីផានបានបញ្ជាក់ថាកម្ពុជាត្រូវការមិត្តទាំងពីរគឺចិននិងសហរដ្ឋអាមេរិកនិងមិនចង់ឲ្យប្រទេសទាំងពីរឈ្លោះគ្នានោះទេលោកផៃស៊ីផានបញ្ជាក់ថាកម្ពុជានឹងមិនអនុញ្ញាតឲ្យមានការលាងលុយកខ្វក់នៅក្នុងខេត្តមួយនេះនោះទេខណៈមានការរិះគន់លើបញ្ហានេះយើងមានគោលការណ៍ក្នុងការទប់ស្កាត់លាងលុយយើងមានកិច្ចសហការជិតស្និទ្ធជាមួយអន្តរជាតិក្នុងវិស័យធនធានហ្នឹងដើម្បីប្រឆាំងនឹងការលាងលុយនៅក្នុងសន្និសីទនោះវាគ្មិនលោកគីសេរីវត្តមានប្រសាសន៍ថាការនាំចេញរបស់កម្ពុជាទៅកាន់ប្រទេសចិនមានការកើនឡើងជាមធ្យម27% ក្នុងមួយឆ្នាំចំណែកការនាំចូលពីប្រទេសចិនមកកម្ពុជាមានកំណើន 16% តែប៉ុណ្ណោះអញ្ចឹងមានន័យថាយើងធ្វើដំណាក់មួយចិនមានចំណេញព្រោះយើងនាំចូលបានកើនលើសមុនឡើងកើនបាន 27% ជាមធ្យមប្រចាំឆ្នាំហើយនាំចូលវិញកើនតែ 16-15% 16%ប្រចាំឆ្នាំអញ្ចឹងក្នុងន័យនេះបើយើងផ្អែកលើតួលេខនេះគឺកម្ពុជាមានដំណាក់មួយចិនបានចំណេញជាងមុនបាទលោកគីសេរីវត្តបានបញ្ជាក់បន្ថែមថាយើងមើលអំពីកម្រិតនៃសេដ្ឋកិច្ចរបស់ចិននិងកម្ពុជាខុសគ្នាចំណូលប្រជាជនចិន8000ដុល្លារក្នុងមួយឆ្នាំប្រជាជនខ្មែរ1500ដុល្លារក្នុងមួយឆ្នាំអញ្ចឹងបែបផែនផលិតកម្មខុសគ្នាដូច្នេះផលិតកម្មដែលខុសគ្នាអាចធ្វើជាមួយគ្នាបានលោករស់ចន្ទ្របុត្រជាអ្នកប្រវត្តិសាស្ត្រម្នាក់បានសរសើរប្រទេសចិនថាបានមកវិនិយោគនៅកម្ពុជាក្នុងផ្នែកដែលមានរយៈពេលច្រើនឆ្នាំដែលលោកថាមិនមានប្រទេសណាមួយធ្វើបាននោះទេលោកបន្ថែមថាប្រទេសចិនក៏មិនបានលូកដៃចូលកិច្ចការផ្ទៃក្នុងរបស់ប្រទេសណាមួយដែរអ្វីទៅដែលជានយោបាយរបស់ចិនគឺនយោបាយរបស់ចិនគឺគេឈរលើលើគោលជំហរមួយគេអត់លូកដៃចូលនៅក្នុងបញ្ហាប្រទេសជាតិនីមួយនីមួយទេដូច្នេះរឿងបញ្ហាប្រទេសនីមួយនីមួយជាបញ្ហាផ្ទៃក្នុងរបស់ប្រទេសជាតិនីមួយនីមួយនៅទីបញ្ចប់នៃសន្និសីទសាព័ត៌មានមួយនេះលោកផៃស៊ីផានបានអំពាវនាវឲ្យអ្នកសារព័ត៌មានជួយផ្សព្វផ្សាយល្អល្អពីខេត្តព្រះសីហនុសម្រាប់ប្រយោជន៍របស់ប្រទេសកម្ពុជារាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននរិន VOA លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA សំឡេងសាររដ្ឋអាមេរិកពីរដ្ឋធានី Washingtonស
ពានជ្រោយចង្វាដែលត្រូវបានបិទដើម្បីជួសជុលឡើងវិញកាលពីខែកញ្ញាឆ្នាំ2017នឹងត្រូវដាក់ឲ្យដំណើរការឡើងវិញនៅដើមខែមេសាឆ្នាំនេះគិតរហូតមកដល់ពេលនេះការស្ដារនិងជួសជុលស្ពាននេះឡើងវិញសម្រេចបាន 97% ហើយលោកហុលរស្មីនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅការជួសជុលស្ពានជ្រោយចង្វាទី1ដែលជាជំនួយរបស់រដ្ឋាភិបាលប្រទេសជប៉ុននិងបញ្ចប់ជាស្ថានភាពនាពេលឆាប់ៗខាងមុខហើយរដ្ឋាភិបាលខ្មែរគ្រោងដាក់ស្ពាននេះឲ្យដំណើរការឡើងវិញនៅមុនបុណ្យចូលឆ្នាំប្រពៃណីខ្មែរដែលនឹងចូលមកដល់នៅពាក់កណ្ដាលខែមេសានេះបើយោងតាមព័ត៌មានសង្ខេបមួយដែលបានបង្ហោះលើទំព័រ Facebook របស់ក្រសួងសាធារណការនិងដឹកជញ្ជូននៅក្នុងសប្ដាហ៍នេះនិងតាមការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងដដែលនេះអ្នកឃ្លាំមើលដំណើរការអភិវឌ្ឍសង្គមកម្ពុជាសាទរចំពោះសន្តានចិត្តល្អរបស់ប្រទេសជប៉ុនដែលបានផ្ដល់ជំនួយជាថ្មីស្ដារស្ពាននេះឡើងវិញតែថារដ្ឋាភិបាលខ្មែរគួររៀបចំឲ្យមានវិធានការជួសជុលស្ពានដែលជាជំនួយឥតសំណងរបស់ប្រទេសជាមិត្តនានាយោងតាមព័ត៌មានដែលត្រូវបានបង្ហោះលើទំព័រ Facebook របស់ក្រសួងសាធារណការនិងដឹកជញ្ជូនកាលពីថ្ងៃទី6ខែមីនាឆ្នាំ2019បានបញ្ជាក់ដឹងថាលោកស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានធ្វើទស្សនកិច្ចពិនិត្យមើលវឌ្ឍនភាពនៃការជួសជុលស្ពានមិត្តភាពកម្ពុជាជប៉ុនឬស្ពានជ្រោយចង្វាដោយមានការចូលរួមពីមន្ត្រីក្រសួងតំណាងក្រុមហ៊ុនជួសជុលសាងសង់និងក្រុមហ៊ុនត្រួតពិនិត្យលក្ខណៈបច្ចេកទេសទំព័រ Facebook របស់ក្រសួងដដែលបានបញ្ជាក់ឲ្យដឹងទៀតក្នុងនេះដែរថាគិតរហូតមកដល់ពេលនេះការងារស្ដារនិងជួសជុលស្ពាននេះឡើងវិញសម្រេចបាន 97%នឹងគ្រោងបើកឲ្យដំណើរការនៅមុនបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរខាងមុខនេះការសម្រេចជួសជុលស្ពានចំណាស់នេះបានធ្វើឡើងនៅស្របពេលកំណើនសេដ្ឋកិច្ចនិងលំហូរចរាចរណ៍កើនឡើងជាលំដាប់រដ្ឋាភិបាលប្រទេសជប៉ុនបានចំណាយប្រមាណ$30 លានអាមេរិកក្រោមជំនួយហិរញ្ញប្បទានឥតសំណងរបស់ខ្លួនដើម្បីជួសជុលស្ពានជ្រោយចង្វាទី1នេះការដ្ឋានសម្រាប់ជួសជុលបានដំណើរការនៅថ្ងៃទី15ខែកញ្ញាឆ្នាំ2017និងគ្រោងបញ្ចប់នៅថ្ងៃទី14ខែមិថុនាឆ្នាំ2019នេះបើយោងតាមព័ត៌មានដែលបង្ហោះលើទំព័រ Facebook របស់ក្រសួងសាធារណការនិងដឹកជញ្ជូនអ្នកសិក្សាស្រាវជ្រាវខាងការវិវត្តសង្គមលោកបណ្ឌិតមាសនីមានប្រសាសន៍ប្រាប់ VOA កាលថ្ងៃប្រហោះថាប្រទេសជប៉ុនបានបង្ហាញកាយវិការមនុស្សធម៌មួយក្នុងការជួយជួសជុលស្ពានដែលជាជំនួយរបស់ខ្លួនក៏ប៉ុន្តែលោកបារម្ភថារដ្ឋាភិបាលកម្ពុជានឹងត្រូវគេមើលឃើញក្នុងផ្លូវអវិជ្ជមានថាมันមានវិធានការថែទាំនិងជួសជុលសមិទ្ធផលហេដ្ឋារចនាសម្ព័ន្ធស្ពាននិងផ្លូវដែលប្រទេសជាមិត្តបានផ្ដល់ឲ្យនោះលោកមាសនេះមានប្រសាសន៍ថាខ្ញុំនិយាយនេះមិនមែនមានបំណងបង្អាក់ខ្មែរយើងទេក៏ប៉ុន្តែយើងមានករណីមួយចំនួនដែលយើងសង្កេតឃើញថានៅពេលដែលគេជួយយើងគឺយើងអត់សូវបានប្រឹងខ្លួនឯងនៅក្នុងអារម្មណ៍មជ្ឈបាយដើម្បីជំនួសគេទេបាទលោកបានថ្លែងបន្ថែមថាលុះត្រាទៅដល់ពេលណាដែលគេដកចេញអាហ្នឹងបានយើងហ្នឹងកថាកថាហើយសកម្មភាពនេះខ្ញុំមើលឃើញសម្លឹងមើលបច្ចុប្បន្នក្នុងសង្គមយើងមិនមែនកើតមានតែក្នុងវិស័យរដ្ឋទេសូម្បីតែវិស័យនៃការងាររបស់អង្គការមិនមែនរដ្ឋាភិបាល NGO ហ្នឹងក៏មានរឿងស្ដៀងមានករណីស្ដៀងនេះច្រើនណាស់ដែលពេលដែលជំនួយរបស់គេមកណាយើងអត់ស្អាតបានប្រឹងប្រែងអំពីរៀបចំខ្លួនប្រឹងប្រាស់ជំនួយរបស់គេដើម្បីឲ្យមានយន្តរាភាពទេគឺយើងពឹងទៅលើគេទាំងស្រុងដល់ពេលគេដកចេញទៅយើងអត់មានធនធានអីសម្រាប់ជំនួសក៏ប៉ុន្តែលោកគង់វិមានអនុរដ្ឋលេខាធិការនិងជាមន្ត្រីនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូន
មានប្រសាសន៍ថាថ្នាក់ដឹកនាំក្រសួងបានគិតគូរជាមុនផងដែរក្នុងការជួសជុលស្ពានដែលជាជំនួយឥតសំណងរបស់ប្រទេសជប៉ុនមួយនេះលោកថាប្រសិនបើជប៉ុនមិនផ្ដល់លុយទេក៏ដំណើរការជួសជុលនឹងកើតមានព្រោះផែនការជួសជុលនេះបានស្ថិតក្នុងការពិចារណារបស់ថ្នាក់ដឹកនាំក្រសួងរួចទៅហើយដូចជាមិនជាអីទៅនឹងថាដឹកនាំបានគិតឲ្យរឿងហ្នឹងបាទនៅពេល VOA សួរបន្តថាប្រសិនបើស្ពាននេះត្រូវជួសជុលបន្តទៀតនៅពេលខាងមុខនោះតើរដ្ឋាភិបាលនឹងដោះស្រាយយ៉ាងណាណែនាំពាក្យបានថ្លែងថាការនេះស្ថិតលើសេចក្តីសម្រេចរបស់ថ្នាក់ដឹកនាំក្រសួងការងារហ្នឹងគឺអាស្រ័យលើថ្នាក់ដឹកនាំដែលលោកបានធ្វើការងារហ្នឹងជាមួយរដ្ឋខាងទីក្រុងជប៉ុនយ៉ាងណាក៏ដោយលោកគង់វិមានអះអាងថាស្ពានជ្រោយចង្វាទី1នឹងដាក់ឲ្យសាធារណជនប្រើប្រាស់ជាផ្លូវការនៅដើមខែមេសាឆ្នាំ2019ខាងមុខនេះបាទដើមខែមេសាបាទហើយក្នុងបាទដើមខែមេសាយើងអាចដាក់ដំណើរការហើយបាទស្ពានជ្រោយចង្វាទី1ត្រូវបានសាងសង់ឡើងដោយជំនួយឥតសំណងរបស់ប្រទេសជប៉ុននៅឆ្នាំ1966តែស្ពានដែលឆ្លងកាត់ទន្លេមេគង្គមួយនេះត្រូវបានធ្វើឲ្យខូចខាតដោយសារសង្គ្រាមស៊ីវិលនៅប្រទេសកម្ពុជាក្នុងឆ្នាំ1972និងឆ្នាំ1973នៅពេលក្រុមខ្មែរក្រហមដាក់គ្រាប់មីនផ្ដាច់ស្ពាននេះស្ពានដែលមានប្រវែង971ម៉ែត្រនិងមានអាយុកាល5ទសវត្សរ៍នេះត្រូវបានសាងសង់ឡើងវិញដោយប្រទេសជប៉ុននៅទសវត្សរ៍ឆ្នាំ1990ហើយក៏ត្រូវបានបដូរឈ្មោះដោយអតីតព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហនុទៅជាស្ពានមិត្តភាពកម្ពុជាជប៉ុន